ត់នៅក្នុងអូសៀនត្រនំនមៀនរស្មីងញាំកាស្បៃរឿងអើយដល់ក្បែរភូចរំអ្នកគ្មានត្រនំអត់ដំនឹងគេអបការស្បៃរឿងមានពណ៌លឿងខ្ចីរូបញ៉ាំងមានន័យអស់ក្តីសង្ឃឹមលោមពដូចញ៉ាំងប្រែជាញញឹមបើមានត្រនំអ្នកមានមាសណាការស្បៃរឿងអើយអ្នកសែនកំព្រាកើតមកវេទនីក្រទ្រពក្រធនរឿងគេមើលងាយគ្មានទីកំណត់រឿងរងអផបក្នុងភពវាសនាបើគេស្អប់រឿងកំតោចិនណាគង់មានបបខ្លាំងអាណិតអ្នកការជុំគ្រត់អើយលិនរឿងអាក្រក់ពុំមានគេភ្លុកអត់លក់រឿងដែរសបាយរឿងអើយអ្នកសែនកំព្រាកើតមកវេទនីក្រទ្រពក្រធនរឿងគេមើលងាយគ្មានទីកំណត់រឿងរស់អផបក្នុងភពវាសនាបើគេស្អប់រឿងកំតោចិនណាគង់មានបបផាខ្លាំងអាណិតអ្នកតាអាជប់រត់អើយលិនរឿងអាក្រក់គង់មានគេព្រួងអត់លុបរឿង